ព្រះរាជសារចេញពីព្រះបរមរាជវាំងឡាយប្រហោះលេខាដោយព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីអំពាវនាវឲ្យប្រជាជនខ្មែរដែលមានសិទ្ធិបោះឆ្នោតទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នានិងប្រើសិទ្ធិសេរីភាពបោះឆ្នោតទៅតាមសតិសម្បញ្ញញ្ញៈរបស់ខ្លួនម្នាក់ម្នាក់ដើម្បីជ្រើសរើសអ្នកដឹកនាំប្រទេសជាតិព្រះមហាក្សត្រនៅក្នុងព្រះរាជសារនោះបានចារថាការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខជាការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ស្មើភាពនិងដោយសម្ងាត់ស្របតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកព្រះរាជសារនោះក៏បានស្នើឲ្យពលរដ្ឋកុំឲ្យមានការព្រួយបារម្ភពីការគៀបសង្កត់ការគំរាមកំហែងឬសម្លុតពីជនណាម្នាក់ឬពីគណៈបកនយោបាយណាមួយឲ្យសោះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចាត់ទុកព្រះរាជសារព្រះមហាក្សត្រថាជារឿងធម្មតាជាប្រពៃណីដែលព្រះអង្គធ្វើជារៀងរាល់អាណត្តិដូច្នោះលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិយល់ឃើញថាខ្លឹមសារនៃការអំពាវនាវឲ្យពលរដ្ឋព្រួយបារម្ភគំឲ្យពលរដ្ឋព្រួយបារម្ភពីការគៀបសង្កត់គំរាមកំហែងឬសម្លុតបំភ័យនេះជាឱកាសធ្វើឲ្យពលរដ្ឋខ្មែរអនុវត្តសិទ្ធិរបស់ខ្លួនក្នុងការសម្ប្រាច់ទាំងការសម្ប្រាច់នៅផ្ទះមិនទៅបោះឆ្នោតផងដែរលោកអេងឆៃអៀងបន្តថាក្នុងស្ថានភាពបច្ចុប្បន្នដែលគ្មានវត្តមានគណៈបកប្រឆាំងចូលរួមបែបនេះពលរដ្ឋម្ចាស់ឆ្នោតដែលគ្រប់គ្រងគណៈបកប្រឆាំងបានបាត់បង់សិទ្ធិក្នុងការសម្ប្រាច់ជ្រើសរើសមេដឹកនាំនិងគណៈបកនយោបាយដែលខ្លួនពេញចិត្តរួចទៅហើយដូច្នេះការសម្ប្រាច់នៅផ្ទះគឺជាការបង្ហាញឆន្ទៈរបស់ពលរដ្ឋម្នាក់ៗដែរលោកសំរៀងស៊ីអនុវិញនាពេលថ្មីៗនេះក៏បានសរសេរលិខិតមួយច្បាប់ថ្វាយព្រះមហាក្សត្រសូមស្នើព្រះអង្គថាកុំឲ្យព្រះអង្គធ្វើតាមអ្វីដែលរដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាកំពុងតែស្នើព្រះអង្គឲ្យធ្វើអន្តរាគមន៍ដើម្បីជំរុញប្រជាពលរដ្ឋទៅបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះលោកសំរៀងស៊ីថាព្រះមហាក្សត្រដែលជាទីគោរពរបស់ប្រជារាស្ត្រទូទៅមិនត្រូវចូលរួមដាក់សម្ពាធបែបនេះទៅលើប្រជារាស្ត្រព្រះអង្គនោះឡើយបាទលោកអ្នកនាងជាទីមេត្រីក្រុមចៅក្រមនៃសភាស៊ើបសួរសាលាឧទ្ធរនៅថ្ងៃអង្គារទី5មិថុនានេះបដិសេធមិនដោះលែងលោកកឹមសុខាឲ្យនៅក្រៅឃុំបណ្ដោះអាសន្នដោយសំអាងថាបទល្មើសរបស់លោកកឹមសុខាជាប្រភេទបទល្មើសធ្ងន់ធ្ងរនាំឲ្យអន្តរាយដល់ជាតិខ្លាំងមេធាវីកាពីក្ដីលោកកឹមសុខាអ្នកស្រីមេងសុភារីឲ្យដឹងនៅក្រៅសវនាការសាលាឧទ្ធរថាចៅក្រមបានប្រើប្រាស់ហេតុផលមិនសមហេតុមិនសមផលជាច្រើនដើម្បីបន្តឃុំខ្លួនលោកកឹមសុខាក្នុងសវនាការសាលាឧទ្ធរនៅព្រឹកថ្ងៃទី5ខែមិថុនានេះចៅក្រមមិនបានអនុញ្ញាតឲ្យលោកកឹមសុខាមានវត្តមានក្នុងសវនាការទេអ្នកស្រីមេងសុភារីថាមេធាវីមិនពេញចិត្តនឹងការសម្រេចរបស់ចៅក្រមសាលាឧទ្ធរទេដោយយល់ថាចៅក្រមបានរឹតបន្តឹងលោកកឹមសុខាខ្លាំងពេកនិងហាក់បានចាត់ទុកកូនក្តីអ្នកស្រីថាមានទោសទាំងមិនទាន់មានសាលក្រមស្ថាពរណាមួយនៅឡើយលោកកឹមសុខាត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាឲ្យចាប់ខ្លួនទាំងកណ្ដាលអាត្រៀតនៅក្នុងផ្ទះរបស់លោកហើយត្រូវបានឃុំខ្លួនជិតមួយឆ្នាំហើយអ្នកស្រីមេងសុភារីឲ្យដឹងថាអ្នកស្រីនឹងធ្វើបណ្ដឹងសុំនៅក្រៅឃុំជុំទី2បន្តទៀតដាក់ទៅតុលាការកំពូលបាទលោកនាងពេលនេះកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈបក្សសង្គ្រោះជាតិរួមទាំងតំណាងរាស្ត្រមួយចំនួនបានបើកកិច្ចប្រជុំពិសេសមួយនៅរដ្ឋធានី Washington សហរដ្ឋអាមេរិកជជែកគ្នាពីយុទ្ធសាស្ត្រនិងការស្វែងរកដំណោះស្រាយដើម្បីឲ្យប្រទេសកម្ពុជាមានការបោះឆ្នោតមួយតាមលទ្ធិប្រជាធិបតេយ្យសេរីត្រឹមត្រូវនិងយុត្តិធម៌នៅពេលខាងមុខអ្នកស្រីមូសុខួរអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរបបក្រុងភ្នំពេញរំលាយឲ្យដឹងនៅថ្ងៃទី5ខែមិថុនានេះថាកិច្ចប្រជុំនេះធ្វើឡើងរយៈពេល2ថ្ងៃគឺនៅថ្ងៃទី4និងថ្ងៃទី5ខែមិថុនាហើយកិច្ចប្រជុំនេះគណៈកម្មាធិការអចិន្ត្រៃយ៍នឹងធ្វើរបាយការណ៍សរុបក្រោយកិច្ចប្រជុំបានបញ្ចប់បាទដើម្បីចង់ដឹងថាតើលទ្ធផលនៃកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍របស់គណៈបក្សសង្គ្រោះជាតិរយៈពេល2ថ្ងៃកន្លងមកនេះបានចេញផ្លែផ្កាអ្វីខ្លះលោកអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិនិងលោកយ៉ែមបញ្ញរិទ្ធអ្នកនាំពាក្យនឹងអញ្ជើញមកចូលរួមក្នុងកម្មវិធីនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបន្ថែមដែលយើងនឹងរៀបចំឡើង
ងនៅរាត្រីថ្ងៃពុធទី6ខែមិថុនានេះដែលនឹងចាប់ផ្ដើមចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះយប់ម៉ោងនៅប្រទេសកម្ពុជាដើម្បីប្រកាសប្រាប់អំពីលទ្ធផលនៃកិច្ចប្រជុំនេះហើយខ្ញុំបាទផ្ទាល់នឹងសម្របសម្រួលនីតិវេទិកាអ្នកស្ដាប់បន្ថែមនេះនារាត្រីថ្ងៃស្អែកបាទសូមអរគុណបាទលោកនៅនាងជាទីមេត្រីនៅក្នុងខណៈដែលការបោះឆ្នោតខិតជិតចូលមកដល់នេះលោកហ៊ុនសែនទទួលស្គាល់ថាការតែងតាំងមន្ត្រីដើម្បីឲ្យចូលរួមបម្រើការងារនៅក្នុងស្ថាប័នណាមួយតាមរយៈខ្សែស្រឡាយក្រមគ្រួសារឬបព្វពួកនិយមនោះនឹងមិនទទួលបានការស្វាគមន៍ពីមន្ត្រីក្រមអវ៉ាតក្នុងស្ថាប័នជាតិនោះឡើយលោកបានដាស់តឿនថ្នាក់ដឹកនាំតាមស្ថាប័ននីមួយៗទាំងថ្នាក់ជាតិថ្នាក់ក្រមជាតិឲ្យតែងតាំងមន្ត្រីរបស់ខ្លួនស្របទៅតាមច្បាប់កំណត់ហើយត្រូវធ្វើឡើងតាមរយៈការប្រកួតប្រជែងគ្នាដោយសមត្ថភាពស្មើគ្នាងារមកស្ថាប័នយើងក៏ត្រូវមើលឲ្យច្បាស់អំពីការរៀបចំមន្ត្រីដើម្បីទទួលការងារការតែងតាំងរបៀបបព្វពួកនិយមគ្រួសារនិយមណាមួយវាមិនត្រូវទទួលបាននៅការស្វាគមន៍ពីសំណាក់មន្ត្រីនៅក្នុងក្រមអាវាតរបស់យើងនោះទេចំណុចនេះក៏រំលឹកដាស់តឿនចំពោះថ្នាក់ដឹកនាំតាមស្ថាប័ននិងការរំលឹកដាស់តឿនចំពោះថ្នាក់ខេត្តរាជធានីដែលត្រូវតែងតាំងយ៉ាងណាឲ្យស្របហើយយល់ល្អការបើកឲ្យមានការប្រឡងប្រជែងដោយស្មើភាពគឺជាការល្អបំផុតហើយបាទមន្ត្រីអង្គការសង្គមស៊ីវិលគិតថាការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីនេះនឹងមិនអាចអនុវត្តជាក់ស្ដែងបានឡើយក៏ប៉ុន្តែវាជាសារនយោបាយមុនការបោះឆ្នោតតែប៉ុណ្ណោះបើទោះបីជាលោកហ៊ុនសែនចង់ឲ្យមានការតែងតាំងមន្ត្រីធ្វើឡើងដោយការប្រកួតប្រជែងសមត្ថភាពគ្នាក្ដីក៏កូនកូនរបស់លោកមិនមាននរណាម្នាក់បានឆ្លងកាត់ការប្រកួតប្រជែងនោះឡើយកូនប្រុសច្បងរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតគឺជាឧត្តមសេនីយ៍ផ្កាយ3កាន់តំណែងជាអគ្គមេបញ្ជាការរងកងទ័ពជើងគោកជាមេបញ្ជាការរងកងអង្គរក្សជាមេបញ្ជាការកម្លាំងពិសេសប្រឆាំងភេរវកម្មនិងជានាយរងសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទចំណែកកូនប្រុសទី2របស់លោកគឺលោកហ៊ុនម៉ាណិតក៏ជាឧត្តមសេនីយ៍ផ្កាយ3ដូចគ្នាកាន់តំណែងជាអគ្គនាយកនៃអគ្គនាយកដ្ឋានស្រាវជ្រាវចារកិច្ចក្រសួងការពារជាតិនិងជានាយរងខុទ្ទកាល័យនាយករដ្ឋមន្ត្រីឯកូនប្រុសពៅរបស់លោកវិញគឺលោកហ៊ុនម៉ាណីជាប់ឆ្នោតជាតំណាងរាស្ត្រមណ្ឌលកំពង់ស្ពឺនៃគណៈបកប្រជាជនកម្ពុជាដោយសារតំណាងរាស្ត្រជាប់ឆ្នោតម្នាក់ផ្សេងទៀតសុកចិត្តផ្ទេរតំណែងឲ្យកូនប្រសាររបស់លោកដែលជាត្រូវជាកូនបង្កើតរបស់លោកហុកឡុងឌីគឺលោកឌីវិជាវិញត្រូវបានតែងតាំងជាអគ្គស្នងការរងនគរបាលជាតិកាលពីដើមខែមករាកន្លងទៅនេះចំណែកកូនប្រសារម្នាក់ទៀតគឺលោកសុកពុទ្ធិវុឌ្ឍដែលត្រូវជាកូនប្រុសរបស់លោកសុកអានវិញទើបតែត្រូវបានតែងតាំងជាប្រធានក្រុមប្រឹក្សាភិបាលទូរគមនាគមន៍កម្ពុជាបន្ថែមលើតួនាទីជាអនុរដ្ឋលេខាធិការក្រសួងប្រៃសណីនិងទូរគមនាគមន៍ចំណែកកូនប្រសាររបស់លោកហ៊ុនសែនវិញគឺលោកនេតសាវឿនគឺជាអគ្គស្នងការនគរបាលជាតិខណៈក្មួយក្មួយរបស់លោកមួយចំនួនទៀតក៏មានតួនាទីក្នុងជួរកងកម្លាំងប្រដាប់អាវុធនិងជាអុកញ៉ាផងដែរបាទលោកនៅនឹងជាទីមេត្រីសេចក្តីព្រៀងច្បាប់ស្តីពីប្រជាធិបតេយ្យនៅកម្ពុជា Cambodia Democracy Act of 2018ត្រូវបានគណៈកម្មាធិការកិច្ចការបរទេសរបស់សភាអាមេរិកបានអនុម័តកាលពីខែឧសភាដើម្បីបញ្ជូនទៅឲ្យសភាពេញអង្គអនុម័តនាពេលខាងមុខឆាប់ៗនេះសេចក្តីព្រៀងច្បាប់ស្តីពីប្រជាធិបតេយ្យនៅកម្ពុជាធ្វើឡើងដើម្បីដាក់ទណ្ឌកម្មទៅលើរបបក្រុងភ្នំពេញតាមរយៈការបង្កកទ្រព្យសម្បត្តិរឹតបន្តឹងការចល័តសាច់ប្រាក់ក្នុងស្ថាប័នហិរញ្ញវត្ថុនៅសហរដ្ឋអាមេរិកនិងបិទទិដ្ឋាការមន្ត្រីយោធាជាន់ខ្ពស់មន្ត្រីកងកម្លាំងសន្តិសុខនិងមន្ត្រីសំខាន់របស់លោកហ៊ុនសែនដែលបានជួលដៃជួលជើងជាមួយលោកហ៊ុនសែនក្នុងការបំផ្លាញដំណើរការប្រជាធិបតេយ្យនៅកម្ពុជាសេចក្តីព្រៀងច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាលេខ HR 5754គឺជាការប្រជ្របាច់បញ្ចូលគ្នារវាងសេចក្តីព្រៀងច្បាប់របស់ដ
ំណាងរាស្ត្រលោក Alan Lowenthal និងសេចក្តីព្រៀងច្បាប់របស់លោក Ted Yuho តាមរយៈការធ្វើវិសោធនកម្មរបស់រដ្ឋសភាសហព័ន្ធបាទជាបន្តទៅទៀតនេះខ្ញុំមានកិច្ចសម្ភារផ្ទាល់ជាមួយនឹងលោកតំណាងរាស្ត្រ Alan Lowenthal ដើម្បីជជែកគ្នាបន្ថែមពីជំហានបន្តទៀតដើម្បីអនុម័តសេចក្តីព្រៀងច្បាប់នេះឲ្យคลายទៅជាច្បាប់សូមជម្រាបថាលោក Alan Lowenthal ជាសមាជិករដ្ឋសភាសហព័ន្ធមកពីខាងគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋ California សហរដ្ឋអាមេរិកបាទខ្ញុំបាទសូមជម្រាបសួរលោក Alan Lowenthal បាទGood morning. Thank you. ជម្រាបសួរអរគុណខ្ញុំរីករាយណាស់ដែលមានវត្តមាននៅទីនេះហើយរីករាយដែលបានមកជួបជុំនៅក្នុងការពិភាក្សានៅក្នុងថ្ងៃនេះជាពិសេសតាក់ទងជាមួយនឹងជំហរសហរដ្ឋអាមេរិកនិងអ្វីដែលយើងកំពុងតែធ្វើតាក់ទងជាមួយនឹងការដែលប៉ះពាល់ដល់ប្រទេសកម្ពុជាហើយសភាអាមេរិកក៏កំពុងដដែលរជើងនេះបាទអរគុណលោកដែលបានអញ្ជើញមកហើយសូមជម្រាបលោកអ្នកស្ដាប់ផងដែរថាកិច្ចសន្ទនានេះធ្វើជាភាសាខ្មែរហើយលោក Alan Lowenthal មានប្រសាសន៍ជាភាសាអង់គ្លេសប្រកបណាស់ហើយយើងមានលោកមួងណារ៉េដែលជាអ្នកជំនាញក្នុងការបកប្រែជាភាសាខ្មែរជូនលោកអ្នកនាងនិងបកប្រែជាភាសាអង់គ្លេសជូនលោក Alan Lowenthal បាទបាទខ្ញុំដូចខ្ញុំបានជម្រាបជូនលោកអ្នកស្ដាប់អញ្ចឹងសេចក្តីព្រៀងច្បាប់អំពីដំណើរការប្រជាធិបតេយ្យនៅកម្ពុជា HR 5457នឹងបានដាក់ទៅគណៈកម្មការសភាដើម្បីពិនិត្យឬមួយគណៈកម្មការព្រឹទ្ធសភាដើម្បីពិនិត្យនឹងតាំងពីសប្តាហ៍មុនតាំងពីខែឧសភាមកដល់នេះតើលោករំពឹងតែច្បាប់នោះនឹងមានការសម្រេចហើយនឹងបញ្ជូនចេញមកវិញនៅថ្ងៃណាដែរបាទពេលឆាប់ឆាប់នេះទេThe act now was introduced in May. ច្បាប់នេះគឺបានធ្វើណែនាំបានស្នើតាំងពីខែឧសភាឥឡូវនេះគឺបានបោះឆ្នោតគ្រប់គ្រងដោយឯកច្ឆ័ន្ទរួចតើហើយថាគួរតែបន្តទៅទៀតនៅក្នុងនេះគឺយើងមានប្រធានគណៈកម្មការខាងអាស៊ីហើយក៏មានលោកសមាជិកសភាថេតយូហូដែលដុតដៃដុតជើងខ្លាំងមែនទែននៅក្នុងការធ្វើយ៉ាងម៉េចឲ្យច្បាប់នេះអាចចេញបានលឿនបំផុតតាមដែលអាចធ្វើទៅបានហើយខ្ញុំក៏សូមថ្លែងអំណរគុណលោកថេតយូហូក៏ដូចជាប្រធានគណៈកម្មការអនុគណៈកម្មការកិច្ចការបរទេសដូចជាលោកអេដរយសផងដែរនិយាយរួមខ្ញុំថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់សមាជិកសភាពីខាងភាគីទាំងសងខាងដែលដុតដៃដុតជើងដើម្បីធ្វើឲ្យច្បាប់មួយដាក់ទណ្ឌកម្មលើបុគ្គលមួយចំនួនក្នុងរបបលោកហ៊ុនសែននឹងដែលបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សច្បាប់នេះគឺមានសារៈសំខាន់ដើម្បីធ្វើជាការបញ្ជូនសារដល់រដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែននឹងឲ្យដឹងថាគាត់ត្រូវតែដឹងថានឹងមានទណ្ឌកម្មជាក់លាក់ណាមួយទៅលើបុគ្គលដែលប្រព្រឹត្តនៅអំពើទាំងឡាយណាដែលរំលោភដល់សិទ្ធិមនុស្សដែលនាំឲ្យមានការប៉ះពាល់ដល់ការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ព្រោះរឿងនេះមិនមែនជារឿងផលប្រយោជន៍សហរដ្ឋអាមេរិកទេវានឹងប៉ះពាល់ទៅដល់លោកហ៊ុនសែនតែម្ដងព្រោះអីការបោះឆ្នោតឆ្នាំ2018ចិត្តមកដល់ទៅហើយអ្នកណាក៏ដឹងដែរថាការបោះឆ្នោតនេះគឺស្ថិតនៅក្នុងភាពមន្ទិលសង្ស័យយ៉ាងខ្លាំងព្រោះមិនអាចតែនឹងមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ទេនៅក្នុងស្ថានភាពបែបនេះដូច្នេះហើយបានជាច្បាប់នេះគឺយើងបានធ្វើយើងបានរៀបចំឲ្យមានជាហោហែកន្លងមកហើយយើងដឹងថាការរឹតបន្តឹងសិទ្ធិសេរីភាពកន្លងមកទាំងមន្ត្រីអង្គការសង្គមស៊ីវិលទាំងអ្នករាយការណ៍ព័ត៌មានវិទ្យុអាស៊ីសេរីដែលត្រូវរងការធ្វើទុកបុកម្នេញរហូតដល់គណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេហ្នឹងក៏ត្រូវបានរដ្ឋាភិបាលដាក់ឲ្យនៅក្រៅច្បាប់ហើយនៅក្នុងនេះហើយបាត់ជាសហរដ្ឋអាមេរិកគឺត្រូវតែធ្វើយ៉ាងណាដើម្បីផ្ញើសារទៅរបបលោកហ៊ុនសែនឲ្យដឹងថាយើងមិនអនុគ្រោះឬមិនអត់ឱនចំពោះទង្វើចំណាត់ការបែបនេះដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិមនុស្សនិងប្រជាធិបតេយ្យទេនៅក្នុងនេះហើយបាត់ជាយើងត្រូវធ្វើយ៉ាងណាដើម្បីដាក់ទណ្ឌកម្មទណ្ឌកម្មនេះគឺរួមទាំងទណ្ឌកម្មសេដ្ឋកិច្ចផងដែរប៉ុន្តែមិនមែនដាក់ទណ្ឌកម្មទៅលើប្រទេសកម្ពុជាទេតែទៅលើបុគ្គលដែលក្នុងជួរថ្នាក់ដឹកនាំរបបលោកហ៊ុនសែនជាពិសេសបុគ្គលដែលប៉ះពាល់ដល់ការធ្វើឲ្យអាប់អោនឬក៏ល្អកកដល់ការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌នៅកម្ពុជានោះឯងនៅក្នុងនេះយើងថាវិធីដែលល្អបំផុតគឺមានតែការដាក់ទណ្ឌកម្មនេះទេដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានឹងឲ្យវិលមករកសភាពដើមឡើងវិញព្រោះអីយើងកំពុងតែព្រួយបារម្ភមែនទែនហើយការដែលព្រួយបារម្ភនេះហើយបានជាយើងគ្មានអ្វីជំរឹះក្រៅតែពីការដាក់សម្ពាធសេដ្ឋកិច្ចឬក៏ទណ្ឌកម្មសេដ្ឋកិច្ចទៅលើរបបនោះឯង
ហើយដើម្បីឲ្យប្រជាពលរដ្ឋខ្មែរនឹងបានទទួលសិទ្ធិរបស់ខ្លួនវិញសូមជម្រាបថាសហរដ្ឋអាមេរិកនឹងមិនទៅណាឆ្ងាយទុកឲ្យលោកហ៊ុនសែនធ្វើអ្វីតាមអំពើចិត្តទេព្រោះយើងចង់ឲ្យប្រជាតៃនឹងមានដូចធម្មតាបាទលោកសមាជិកសភាការបោះឆ្នោតគឺប្រព្រឹត្តទៅហើយដោយលោកបានតាមដានហើយគឺនៅថ្ងៃទី29ខែកក្កដាហើយថ្ងៃនេះគឺថ្ងៃទី5ខែមិថុនាទៅហើយមានន័យថានៅសល់ប្រមាណប្រហែលជា7សប្តាហ៍ទៀតទេការបោះឆ្នោតនឹងខិតជិតមកដល់ហើយហើយលោកហ៊ុនសែនធ្លាប់បានប្រើពាក្យនេះតាក់ទងទៅនឹងការស្នើច្បាប់តាក់ទងនឹងការអនុម័តច្បាប់ឯទាំងឡាយរបស់សភាអាមេរិកនឹងលោកថាគុំគិតថាការដែលរន្តតែអនុម័តច្បាប់នឹងរដ្ឋាភិបាលលោកត្រាំនឹងសុខចិត្តយកទៅអនុវត្តឲ្យសោះហើយលោកក៏បានបលុយពាកទៅខាងគណៈបកប្រឆាំងផងថាកុំសង្ឃឹមទៅលើច្បាប់ទៅលើសេចក្តីស្រាវឆ្មាប់របស់តំណាងរាស្ត្រមួយក្រុមនឹងគឺជាការសង្ឃឹមខ្យល់ទេតើរយៈពេល7សប្តាហ៍ខាងមុខនេះលោកគិតថាតើច្បាប់នឹងធ្លាក់ចេញពីសភាមកហើយបន្ទាប់មកទៀតយកទៅឲ្យរដ្ឋាភិបាលលោកត្រាំនឹងអនុម័តទេឬមួយក៏ទីបំផុតទៅវាអាពីលវេលានឹងវាអត់គ្រប់ហើយដូចជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាគុំសង្ឃឹមខ្យល់នោះបាទYes, I think this is a ខ្ញុំជឿថារឿងនេះគឺមិនដូចហ៊ុនសែនគិតទេព្រោះច្បាប់នេះគឺស្នើឡើងដោយគណៈបកនយោបាយទាំងពីរគឺទាំងបកកណ្ដាលអំណាចនិងបកប្រឆាំងដូច្នេះមានន័យថាវាមានការយល់ស្របគ្នាទាំងពីរបកទៅហើយហើយយើងមើលឃើញដូចគ្នាថាបញ្ហាប្រជាធិបតេយ្យនៅប្រទេសកម្ពុជានឹងកំពុងតែមានបញ្ហាទៅហើយយើងមើលការចាប់ឃុំឃាំងប្រជាពលរដ្ឋគ្រាន់តែបញ្ចេញមតិដោយសិទ្ធិសេរីភាពបញ្ចេញមតិដែលធានាដោយរដ្ឋធម្មនុញ្ញតើអង្គការសង្គមស៊ីវិលឬក៏រដ្ឋបတ်សិទ្ធិសេរីភាពអីសពបែបយ៉ាងហ្នឹងតើវាត្រឹមត្រូវដែរទេដូច្នេះហើយបានជាយើងត្រូវតែអនុវត្តត្រឹមត្រូវតែធ្វើឲ្យមានច្បាប់នេះហើយខ្ញុំជឿថាខាងរដ្ឋបាលលោក Donald Trump គឺនឹងធ្វើតាមដោយសារតែគំនិតទាំងអស់ហ្នឹងក៏ចេញមកពីខាងគណៈបកនយោបាយរបស់លោក Donald Trump ដែលគាត់កំពុងកាន់អំណាចហ្នឹងដែរដូច្នេះមិនមែនបានន័យថាតាមមួយខាងទេអញ្ចឹងរឿងនេះគឺការដាក់ទណ្ឌកម្មនេះគឺជាការយល់ស្របស្មើគ្នាហើយជួបសុំជំរាបម្ដងទៀតថាយើងមិនចង់ធ្វើឲ្យប្រជាពលរដ្ឋឈឺចាប់ទេយើងមិនចង់ឲ្យប្រជាពលរដ្ឋកម្ពុជាទទួលរងទុក្ខទោសដោយសារតែទណ្ឌកម្មទេតែប៉ុន្តែយើងដាក់ទណ្ឌកម្មនេះដើម្បីតែបុគ្គលជាក់លាក់មួយចំនួននៅក្នុងរបបលោកហ៊ុនសែនរួមទាំងលោកហ៊ុនសែននិងក្រុមគ្រួសារគាត់ផងដើម្បីឲ្យគាត់ដឹងថាគាត់មិនអាចធ្វើបាបប្រជាពលរដ្ឋរំលោភសិទ្ធិសេរីភាពពួកគាត់តាមតែអំពើចិត្តបានក្នុងនាមគាត់ជាអ្នកកាន់អំណាចអញ្ចឹងទេដូច្នេះហើយប្រទេសដូចនៅសហរដ្ឋអាមេរិកអ្វីដែលយើងធ្វើបានគឺយើងសង្ឃឹមថាអ្នកដែលនៅជុំវិញយើងក៏ជួយគ្រប់គ្រងនៅគំនិតរបស់យើងដែរដើម្បីឲ្យធ្វើសាររបស់យើងនឹងទៅរដ្ឋាភិបាលដាក់ទណ្ឌកម្មរបបលោកហ៊ុនសែននឹងឲ្យបានជោគជ័យព្រោះអីយើងមិនចង់ឲ្យពួកគេបាត់បង់សិទ្ធិសេរីភាពប្រជាពលរដ្ឋខ្មែរបាត់បង់សិទ្ធិសេរីភាពដូចនេះទេព្រោះអីប្រទេសកម្ពុជាជាប់កាតព្វកិច្ចកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសរួចទៅហើយត្រូវតែអនុវត្តតាមដូចនេះអញ្ចឹងសហរដ្ឋអាមេរិកគ្រាន់តែចង់ឲ្យរដ្ឋាភិបាលរបបលោកហ៊ុនសែននឹងងាកមករកការគ្រប់ស្មារតីកិច្ចព្រមព្រៀងនឹងឡើងវិញដើម្បីឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌តែប៉ុណ្ណឹងឯងមែនតើយើងអត់មានកាន់ជើងខាងណាទេយើងកាន់ជើងប្រជាពលរដ្ឋដែលរងគ្រោះដោយការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបើនិយាយឲ្យត្រូវនៅក្នុងនេះយើងសង្ឃឹមថាទាំងសម្ព័ន្ធមិត្តរបស់យើងប្រទេសជិតខាងផ្សេងផ្សេងទៀតដែលស្រឡាញ់ប្រជាធិបតេយ្យនឹងចូលរួមជាមួយយើងដើម្បីធ្វើយ៉ាងម៉េចឲ្យយកប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនិងរបស់ដែលមានពីមុនមកឲ្យប្រជាពលរដ្ឋកម្ពុជាវិញប៉ុន្តែយ៉ាងណាក៏ដោយចុះយើងងាកមកលោកប្រធានាធិបតី Donald Trump វិញខ្ញុំបាទនៅចាំសាររបស់លោកច្បាស់ណាស់នៅពេលដែលលោកឃោសនានៅពេលដែលលោកឡើងកាន់តំណែងជាប្រធានាធិបតីលោកថាសហរដ្ឋអាមេរិកនឹងមិនលូកដៃធ្វើឲ្យមានការផ្លាស់ប្ដូររបបធ្វើឲ្យមានការដាក់ទណ្ឌកម្មអីបែបណាទៀតទៅលើប្រទេសបរទេសទេតើលោកគិតថាលោក Trump លោកបញ្ជាក់ច្បាស់ណាស់ថាលោក Trump អាចនឹងយកច្បាប់នេះទៅអនុវត្តបើសិនជាមានការអនុម័តចេញពីសភាមកមានហេតុផលអីដូចទៀតដែលលោកគិតថាលោកត្រាំអាចនឹងយកច្បាប់នេះទៅអនុវត្តធ្វើឲ្យលោកត្រាំដូចចិត្តរឿងដែលខ្ញុំជឿជាក់បំផុតហ្នឹងគឺដោយសារតែមានការគ្រប់គ្រងពីគណៈបកនយោបាយទាំងពីរនៅក្នុងហ្នឹងឃើញទេទាំងបកប្រឆាំងទាំងបកនៅក្រៅបក
កាន់អំណាចនឹងឯងអញ្ចឹងហើយបានជាខ្ញុំនិយាយថារឿងនេះគឺជារឿងយល់ស្របគ្នានៅក្នុងសភាទាំងមូលតែម្ដងមិនមែនធ្វើតែបុគ្គល២៣នាក់ទេគឺធ្វើដោយសភាអង្គសភាពេញអង្គទាំងមូលដែរយល់ស្របគ្នាថារឿងនេះគឺជារឿងដែលត្រូវចាត់ការដូច្នេះចំណាត់ការនេះហើយដែលធ្វើឲ្យលោក Donald Trump គ្មានអ្វីក្រៅពីយកទៅអនុវត្តទេព្រោះជាគំនិតរបស់បករបស់គាត់ដែរអញ្ចឹងអ្វីដែលយើងចង់បានហ្នឹងគឺគ្រាន់តែចង់ឲ្យស្ដារលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាឡើងវិញតើដូច្នេះក្នុងបើសិនជាលោកហ៊ុនសែនមិនមានការកែប្រែនៅតែបន្តធ្វើដូច្នេះគឺជាមិនផុតពីត្រូវតែដាក់ទណ្ឌកម្មសេដ្ឋកិច្ចនេះទេហើយដូច្នេះសរុបសេចក្តីមកវិញថារឿងនេះរឿងធ្វើទាំងពីរបកមិនមែនតែមួយបកទេអរគុណចំពោះការបកស្រាយនេះឥឡូវឧបមាថាច្បាប់នេះត្រូវបានអនុម័តចេញពីសភាទាំងពីរគណៈបករួចហើយប្រគល់ទៅឲ្យលោកប្រធាននាយកប្រដ័យត្រាំលោកប្រធាននាយកប្រដ័យត្រាំអនុវត្តហើយក៏ប៉ុន្តែយើងក៏ធ្លាប់ឮសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរថាលោកគ្មានលុយឯណាដាក់នៅបរទេសដើម្បីឲ្យគេបកកនៅទីលុយលោកនៅក្នុងប្រទេសដើម្បីសាងស្ពានសាងខ្នល់សាងសាលារៀនហើយលោកគ្មានពេលឯណាមកសហរដ្ឋអាមេរិកទេលោករត់តែពេលដើរជួបប្រជាពលរដ្ឋលោកនៅក្នុងប្រទេសមិនបានផងតើលោកគិតថាការប្រកាសបតបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះពិតទេហើយតើមានលទ្ធផលអីទេបើសិនជាលោកថាលោកអត់មានលុយហើយលោកអត់ទាំងមានពេលគ្មានរឿងអីដែលលោកត្រូវមកសហរដ្ឋអាមេរិកផងWe heard the same thing by the Russian តាមទៅប្រទេសរុស្ស៊ីប្រទេសអ៊ីរ៉ង់មានដឹកនាំគេនឹងតែអញ្ចឹងហើយតែពេលយើងថាដាក់ទណ្ឌកម្មនឹងគឺអួតថាគ្មានប៉ះពាល់អីតែអញ្ចឹងក៏ប៉ុន្តែដល់ពេលដាក់ទៅបណ្ដឹងថាប៉ះព្រោះអីនៅប្រទេសកម្ពុជាក៏អញ្ចឹងដែរយើងអ្វីដែលយើងចង់បាននឹងគឺគ្រាន់តែចង់ឲ្យគាត់អនុវត្តទៅតាមអ្វីដែលគាត់សន្យាតើអ្វីដែលគាត់ធ្លាប់សន្យាថាធ្វើតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីចង់ឲ្យមានលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាអនុញ្ញាតឲ្យប្រជាពលរដ្ឋមានសិទ្ធិបញ្ចេញមតិដោយសេរីទាំងអស់នឹងគាត់ធ្វើបាបគេអញ្ចឹងតើបានជាយើងដាក់ទណ្ឌកម្មមិនមែនទណ្ឌកម្មធ្លាក់មកឯឯងពីលើមេឃអីណាគឺបើសិនតែទង្វើនឹងចំណាត់ការរបស់លោកហ៊ុនសែនខ្លួនឯងតើបើសិនជាគាត់រៀបបើមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌មាននរណាគេទៅឈឺក្បាលនឹងទៅដាក់ទណ្ឌកម្មនឹងសហរដ្ឋអាមេរិកមានរឿងច្រើនដែលត្រូវធ្វើពេលនេះដែលយើងគ្រាន់តែធ្វើយ៉ាងម៉េចឲ្យលោកហ៊ុនសែននឹងកុំឲ្យទៅធ្វើអ្វីស្រាច់តែចិត្តយើងដើម្បីស្រាច់ចិត្តដើម្បីតែយើងធ្វើច្បាប់មួយនិយាយពីប្រជាធិបតេយ្យឆ្នាំ2018នឹងគឺដើម្បីប្រយោជន៍ប្រជាពលរដ្ឋកម្ពុជាទាំងមូលមិនមែនប្រយោជន៍របស់លោកហ៊ុនសែននឹងបាក់គាត់ទេដូច្នេះបើសិនជាលោកហ៊ុនសែនកែប្រែឲ្យធ្វើឲ្យដូចអ្វីដែលលោកដែលជាប់កតាបកិច្ចដូចជាអត់មានបញ្ហាអីត្រូវនិយាយពីរឿងដាក់ទណ្ឌកម្មអីអារឿងកណ្ដកម្មនេះដូចគ្នានៅប្រទេសផ្សេងទៀតដែរដែលរំលោភសិទ្ធិមនុស្សអញ្ចឹងគឺបានន័យថាយើងធ្វើមិនមែនដាក់ទោសទៅលើរបបទេយើងដាក់ទណ្ឌកម្មទៅលើបុគ្គលថ្នាក់ដឹកនាំរដ្ឋាភិបាលបុគ្គលទាំងឡាយណាដែលចូលដៃចូលជើងនៅក្នុងការរំលោភលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដោយដែលមានចែងនៅក្នុងការដែលព្រមព្រៀងគ្នារួចជាមួយនឹងប្រទេសលើពិភពលោករួចទៅហើយហើយខ្ញុំជឿថាអ្នកដឹកនាំអ្នកមាននៅស្រុកខ្មែរច្បាស់ជាមានទ្រព្យសម្បត្តិនៅស្រុកក្រៅមិនលែងទេកុំជឿគាត់ថាគ្មានបើអត់ពីគាត់ក៏មានក្រុមគ្រួសារគាត់មន្ត្រីគាត់ដែរដូច្នេះរឿងការធ្វើដំណើរគាត់ជៀសមិនផុតទេនៅក្នុងការធ្វើដំណើរទៅប្រទេសក្រៅគាត់មិនអាចឯកាឯកោម្នាក់ឯងនោះទេដូច្នេះថ្ងៃណាមួយគាត់នឹងត្រូវធ្វើដំណើរមកសហរដ្ឋអាមេរិកឬក៏មកអង្គការសហប្រជាជាតិឬក៏ប្រទេសណាមួយផ្សេងទៀតអញ្ចឹងជាមិនផុតពីត្រូវទណ្ឌកម្មនឹងទេអញ្ចឹងទាំងអស់សរុបសេចក្តីមកគឺបានន័យថាយើងដឹងថាប្រជាធិបតេយ្យដែលត្រូវមាននៅក្នុងប្រទេសកម្ពុជាមិនមែនទៅតែសន្យាឥឡូវទេមានតាំងពី91មកតាំងពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហេតុអីបានមកបំផ្លាញវានៅពេលនេះហេតុអីបានជាយើងមិនស្ដារវាឡើងវិញដូច្នេះហើយរឿងនេះមិនមែនជាកាតព្វកិច្ចរបស់សហរដ្ឋអាមេរិកឯណាដែលត្រូវស្ដារឡើងវិញនោះគឺជាកាតព្វកិច្ចរបស់ប្រទេសកម្ពុជាដែលបានចុះកិច្ចព្រមព្រៀងចុះហត្ថលេខាដាក់លក្ខខណ្ឌច្បាស់លាស់ទៅហើយតើថាខ្លួនឯងគោរពថាឲ្យមានទួលនីតិរបស់គណៈបកនយោបាយប្រឆាំងនៅក្នុងដំណើរការប្រជាធិបតេយ្យអនុញ្ញាតឲ្យប្រជាពលរដ្ឋនឹងមានសិទ្ធិបញ្ចេញមតិអនុញ្ញាតឲ្យសារព័ត៌មានឯករាជ្យសេរីនឹងមានសិទ្ធិទៅវិញដូចជាអាស៊ីសេរីអីអញ្ចឹងហេតុអីមកបិទការផ្សាយរបស់គ្នានៅក្នុងប្រទេសបើខ្លួនឯងអួតថាប្រទេសខ្លួនឯងនឹងមានប្រជាធិបតេយ្យទាំងអស់នេះឯងដែលកើតឡើងជាបញ្ហាដែលមិនឲ្យអាមេរិកនឹងនៅអោបដៃមើលបានបាទអរគុណលោកតំណាងរាជសំណួរខ្ញុំបន្តមកទៀតសហរដ្ឋអាមេរិកសហភាពអឺរ៉ុបអីនឹងមកដល់ពេលនេះហាក់ដូចជាបង្ហាញជំហរច្បាស់ណាស់ថ្មីត្បិតតែការដែលដាក់ទណ្ឌកម្មជាក់លាក់នឹងធ្វើជាបន្តបន្តក៏ដោយចុះក៏ប៉ុន្តែជំហរគឺបានបង្ហាញច្បាស់ណាស់ទៅហើយថានឹងមិនទទួលស្គាល់រដ្ឋាភិបាលដែលបោះឆ្នោត
ដោយមិនមានលទ្ធិប្រជាធិបតេយ្យមានរបបសេរីពហុបកមានតែគណៈបករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកអាយ៉ងអីជាដើមហើយបាត់បង់គណៈបកដែលជាប្រឆាំងដ៏ធំមួយនៅប្រទេសកម្ពុជាទន្ទឹមនឹងពិភពលោកមួយជំហៀងទៀតមានប្រទេសចិនដែលជាមហាអំណាចនៅអាស៊ីដែរមានប្រទេសអូស្ត្រាលីមានប្រទេសជប៉ុនអីជាដើមហាក់ដូចជានៅមិនទាន់បង្ហាញចំហនឹងជាក់លាក់ប្រកាសដាច់អហង្ការថានឹងមិនទទួលស្គាល់ការបោះឆ្នោតណាមួយរដ្ឋាភិបាលណាមួយក្រោយដែលកើតឡើងក្រោយការបោះឆ្នោតដែលមិនមានគណៈបកប្រឆាំងចូលរួមទេ្វីត្បិតតែគេថាគេកំពុងតែពិចារណាប៉ុន្តែជំហរនៅអត់ទាន់បង្ហាញនៅឡើយតែក្រៅតែអំពីធ្វើយុទ្ធនាការនៅក្នុងសហរដ្ឋអាមេរិកដើម្បីឲ្យមានច្បាប់ដើម្បីឲ្យរដ្ឋាភិបាលលោកត្រាំយកទៅអនុវត្តដូចជាដើមតើលោកគិតថាតើនឹងធ្វើបែបណាដើម្បីឲ្យប្រទេសយ៉ាងហោចណាស់ប្រទេសអូស្ត្រាលីប្រទេសជប៉ុនប្រកាន់ជំហរស្តៀងគ្នានឹងលោកខាងលិចដែរបាទតែប៉ុន្តែខ្ញុំមិនសង្ឃឹមអីខ្លាំងទេពីរឿងចិនអាហ្នឹងយើងផាត់ទុកម្ល៉េះឲ្យកុំយកនិយាយនាំឈឺក្បាលព្រោះរឿងដែលខ្ញុំដឹងថាអាមេរិកអាចធ្វើបានហ្នឹងគឺការបញ្ចុះបញ្ចូលឬក៏ពឹងពោដល់ប្រទេសដទៃទៀតតាមរយៈច្បាប់នយោបាយអំពីប្រជាធិបតេយ្យនៅប្រទេសកម្ពុជានេះឆ្នាំ2018នេះនៅពេលដែលប្រធានាធិបតីអាមេរិកចុះហត្ថលេខាយើងសង្ឃឹមថាប្រទេសជប៉ុនក៏ជាសម្ព័ន្ធមិត្តរបស់អាមេរិកដែរប្រទេសអូស្ត្រាលីក៏ជាសម្ព័ន្ធមិត្តរបស់អាមេរិកប្រទេសបារាំងក៏ជាសម្ព័ន្ធមិត្តរបស់អាមេរិកដូច្នេះអ្នកទាំងអស់នោះសុទ្ធតែស្រឡាញ់ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សតាដូច្នេះអត់មានលំបាកអីនៅក្នុងការគៀងគររអ្នកទាំងអស់នោះឲ្យជួយគ្រប់គ្រងយើងទេព្រោះជំហរនេះគឺអ្នកណាក៏មើលឃើញអញ្ចឹងដែរព្រោះអីយើងអត់ចង់ឲ្យអ្វីដែលកើតឡើងនៅប្រទេសកម្ពុជានឹងចេះតែកើតឡើងបានទេព្រោះយើងចង់ឲ្យប្រទេសនឹងមានសេរីពហុបកមានបកនយោបាយចូលរួមមានការគោរពសិទ្ធិមនុស្សហើយអ្នកប្រទេសទាំងអស់នោះក៏មើលឃើញថាជាកង្វល់ដែរនៅពេលកើតឡើងបែបនេះនៅប្រទេសកម្ពុជាអញ្ចឹងនៅក្នុងនេះគឺយើងសង្ឃឹមថាពួកគាត់នឹងអាចចូលរួមជាមួយយើងហើយយើងនឹងធ្វើការគៀងគរអំពាវនាវឲ្យពួកគាត់រួមទាំងប្រទេសអូស្ត្រាលីនិងជប៉ុនឬក៏ដូច EU ឬក៏ប្រទេសដទៃទៀតដើម្បីជួយចូលរួមគ្នានៅក្នុងនេះណាបាទក្រៅតែពីការដែលមានច្បាប់នេះហើយធ្វើមានការដាក់ទណ្ឌកម្មដោយមានការបកកទ្រព្យសម្បត្តិដោយមានការបកកវីសាមិនអោយមន្ត្រីយោធាមិនអោយមន្ត្រីរដ្ឋាភិបាលលោកហ៊ុនសែនធ្វើដំណើរមកសហភាពសហរដ្ឋអាមេរិកនេះជាដើមតើមានជំហានអីបន្តទៀតទេសម្រាប់ការចាប់បង្ខំប្រើពាក្យនេះទៅចុះការឲ្យមានការឲ្យរដ្ឋាភិបាលនឹងមានការបើកទូលាយមានការជំរុញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញនេះបើយើងមើលទៅឃើញកន្លងមកនេះបើយើងមើលនៅប្រទេសអ៊ីរ៉ង់ទរណកម្មដែលសហរដ្ឋអាមេរិកដាក់នៅលើប្រទេសអ៊ីរ៉ង់គឺប្រទេសអាមេរិកមានទូនីតិជាអ្នកដឹកនាំមួយនៅក្នុងការដាក់ទោសដាក់ទណ្ឌកម្មទៅលើប្រទេសហ្នឹងហើយប្រទេសដទៃទៀតហ្នឹងគឺថាត្រូវតាមក្រោយហ្នឹងគឺស្រួលណាស់ដូចគ្នាអញ្ចឹងដែរច្បាប់នេះគឺនៅពេលដែលចេញទៅគឺប្រទេសដទៃទៀតគឺចង់មិនចង់ខ្ញុំជឿថាគេនឹងចូលរួមជាមួយនឹងសហរដ្ឋអាមេរិកទៅហើយដូចតែគ្នាពលរដ្ឋយើងក៏ចង់ឃើញប្រទេសដទៃនៅលើពិភពលោកដែរចូលរួមប៉ុន្តែដំបូងឡើយសហរដ្ឋអាមេរិកខ្លួនឯងយើងខ្ញុំហ្នឹងគឺត្រូវបញ្ជាក់ឲ្យច្បាស់ថាចំណុចនេះគឺសំខាន់ណាស់យើងដឹងថានៅការជជែកច្បាប់មុននឹងចេញជាច្បាប់ហ្នឹងមិនមែនជាងាយស្រួលទេព្រោះយើងត្រូវការបញ្ចុះបញ្ចូលសមាជិកសភាទាំងអស់ឲ្យចូលរួមយល់ស្របគ្នាប៉ុន្តែជំហានបន្ទាប់ទៀតដែលលោកបានសួរមិញហ្នឹងគឺតាមពិតទៅគឺយើងមិនទទួលស្គាល់ការបោះឆ្នោតការមិនទទួលស្គាល់បោះឆ្នោតនេះគឺជាជំហរសំខាន់ដែលយើងត្រូវតែធ្វើបន្តទៅទៀតបើព្រោះអីយើងដឹងថាអ្នកផ្សេងក៏ត្រូវចូលរួមយើងអញ្ចឹងដែរព្រោះនៅក្នុងនេះគឺតើឲ្យយើងទទួលស្គាល់លទ្ធផលបោះឆ្នោតអាម៉េចបើសិនជាការបោះឆ្នោតមួយមិនសេរីត្រឹមត្រូវនឹងយុត្តិធម៌បែបនេះនោះដូច្នេះសហរដ្ឋអាមេរិកក៏នៅតែឈរដើម្បីប្រយុទ្ធប្រឆាំងទៅនឹងការគៀបសង្កត់ការសង្កត់សង្កិនឬក៏ការរំលោភសិទ្ធិមនុស្សនៅប្រជាធិបតេយ្យហើយយើងនឹងសង្ឃឹមថាប្រជាធិបតេយ្យនឹងមាននៅប្រទេសកម្ពុជានៅថ្ងៃណាមួយជាមិនខានណាបើមិនមាននៅក្នុងពេលឆាប់ៗនេះទេប្រទេសអាមេរិកមិននៅស្ងៀមទេយើងនៅតែបន្តដាក់សម្ពាធយើងរង់ចាំយន្តការវិធីសាស្ត្រផ្សេងៗទៀតបាទលោកតំណាងរាស្ត្រដូចជាមានសេចក្តីទុកចិត្តខ្លងខ្លួនណាស់ថានឹងមានការ
សហការគ្នារវាងប្រទេសដែលមានឥទ្ធិពលទាំងឡាយទៅលើប្រទេសកម្ពុជាហើយថាប្រទេសជប៉ុនឬប្រទេសអូស្ត្រាលីអីជាដើមនឹងដើរតាមសហរដ្ឋអាមេរិកឬមួយសហភាពអឺរ៉ុបសក្តីសង្ឃឹមរបស់លោកនេះក៏ធ្វើឲ្យអ្នកស្ដាប់ប្រជាពលរដ្ឋស្រុកខ្មែរនឹងក៏មានសង្ឃឹមពីអន្តរាគមន៍របស់បរទេសដែរក៏ប៉ុន្តែទន្ទឹមនឹងខ្ញុំក៏ធ្លាប់សម្ភាសលោកតំណាងរាស្ត្រផ្ទាល់ខ្ញុំធ្លាប់សម្ភាសលោក Garrett Evan ខ្ញុំធ្លាប់សម្ភាសលោកសំរៀងស៊ីប្រធានចលនាសង្គ្រោះជាតិអេជាដើមលោកក៏ងាកទៅបញ្ជូនសារទៅប្រជាពលរដ្ឋឬប្រទេសកម្ពុជាដែរថាតើតើពួកគាត់នឹងជួយងើបឡើងដែរកុំតែខ្ញុំនឹងបរទេសពេកចំពោះលោក Allen តាពេលនេះមានសារអីចំពោះប្រជាពលរដ្ឋខ្មែរនៅប្រទេសកម្ពុជា You mean what is the message to the Cambodian people? But well, I think the Cambodian people have already យល់ថាប្រជាពលរដ្ឋកម្ពុជាបង្ហាញអំពីភាពរឹងមាំរបស់ខ្លួនហើយគឺគាត់មានតំណាងរបស់គាត់ដែលខ្លាំងគាត់កំពុងតែតតាំងដើម្បីឲ្យមានសិទ្ធិលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដូច្នេះអ្វីដែលប្រជាពលរដ្ឋកម្ពុជាគួរដឹងអំពីសហគមន៍អន្តរជាតិនេះគឺយើងនៅទីនេះយើងជឿជាក់ទៅលើប្រជាពលរដ្ឋកម្ពុជាដែលចង់បានលទ្ធិប្រជាធិបតេយ្យពិតប្រាកដនៅកម្ពុជាអញ្ចឹងពួកយើងដឹងថាប្រជាពលរដ្ឋកម្ពុជាចង់រស់នៅក្នុងនាមជាម្ចាស់ប្រទេសដែលមានឯករាជ្យមានសិទ្ធិសម្រេចសពបែបយ៉ាងលើជោគវាសនារបស់ប្រទេសរបស់ខ្លួនអ្វីដែលយើងកំពុងតែធ្វើនេះគឺយើងធ្វើដើម្បីឲ្យស្របទៅតាមអ្វីដែលជាឆន្ទៈដែលប្រជាពលរដ្ឋចង់បាននឹងហើយអញ្ចឹងសាររបស់យើងដែលចង់ប្រាប់ប្រជាពលរដ្ឋកម្ពុជាឲ្យយល់នៅពេលនេះគឺថាសហរដ្ឋអាមេរិកគឺនៅតែគាំទ្រប្រជាពលរដ្ឋកម្ពុជាគ្រប់ពេលហើយយើងចង់ខ្លាចទៅជាមិត្តជាមួយនឹងរបបលោកហ៊ុនសែនដែរតាក៏ប៉ុន្តែមិត្តបានតែក្នុងករណីគាត់ធ្វើត្រូវគាត់មិនអាចធ្វើអញ្ចឹងដូចសប្តាហ៍ថ្ងៃហ្នឹងហើយឲ្យយើងខ្លាចទៅជាមិត្តជាមួយនឹងគាត់បានទេប៉ុន្តែយើងនៅតែជាមិត្តជាមួយនឹងប្រជាពលរដ្ឋកម្ពុជាដែលតវ៉ាដើម្បីសិទ្ធិសេរីភាពប្រជាធិបតេយ្យប្រជាជនអាមេរិកនិងរដ្ឋាភិបាលអាមេរិកមានភារកិច្ចនៅក្នុងការទទួលខុសត្រូវចំពោះការមើលការខុសត្រូវប្រទេសណាដែលរំលោភលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដូចជារបបលោកហ៊ុនសែនដែលកំពុងធ្វើសប្តាហ៍ថ្ងៃដូច្នេះហើយគឺបើសិនជាប្រជាពលរដ្ឋណាក៏ដោយអ្នកដឹកនាំណាក៏ដោយដែលរំលោភសិទ្ធិមនុស្សពួកគាត់អាចរួចខ្លួនទេប្រទេសនៅលើសកលលោកដូចជាសហរដ្ឋអាមេរិកនេះគឺមានភារកិច្ចកាត់ករណីកិច្ចនៅក្នុងការធ្វើយ៉ាងម៉េចឲ្យពួកគាត់រៀងចាលអានេះគឺជាអ្វីដែលយើងនឹងបន្តធ្វើឲ្យមិនមែនធ្វើមួយថ្ងៃនេះចប់ទេគឺយុទ្ធនាការរបស់យើងនឹងធ្វើដោយភ្លៀងរលឹមបន្តជានិច្ចតទៅរហូតដល់តែប្រទេសកម្ពុជាមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដខ្ញុំបាទសូមអរគុណលោកតំណាងរាស្ត្របានមកចូលរួមផ្ដល់បទសម្ភាសផ្ទាល់នៅស្ទូឌីយោរបស់អាស៊ីសេរីនៅរដ្ឋធានី Washington ហើយពេលវេលាក៏ដល់ទីបញ្ចប់ហើយតាមពិតខ្ញុំបាទនៅមានសំណួរ 2-3 ទៀតប៉ុន្តែសង្ឃឹមថាខ្ញុំបាទក៏នឹងសម្ភាសលោកតំណាងរាស្ត្រម្ដងទៀតនៅពេលដែលច្បាប់នេះចេញមកហើយបាទបាទAbsolutely we will talk about បាទអញ្ចឹងខ្ញុំបាទសូមអរគុណលោកតំណាងរាស្ត្រតែត្រឹមនេះហើយសូមជម្រាបលាបាទThank you for having me. សូមអរគុណលោកជាពលិកដែរដែលបានអញ្ជើញខ្ញុំមកទីនេះហើយម្ដងទៀតខ្ញុំសូមបញ្ជាក់ថាយើងខ្ញុំមានមោទនភាពខ្លាំងណាស់ដោយសារមានលោក Ted Yoho យើងមានខាងមន្ត្រីសមាជិកសភាពីខាងសមាជិកគណៈបកប្រឆាំងគណៈបកទាំងប្រជាធិបតេយ្យទាំងសាធារណរដ្ឋហ្នឹងគឺបានន័យថាសហការគ្នាមូលមាត់គ្នានៅក្នុងការធ្វើយ៉ាងម៉េចឲ្យមានច្បាប់នេះដូច្នេះយើងនៅតែជំហររបស់យើងនៅដដែលគឺការពារគ្រប់គ្រងជួយប្រជាពលរដ្ឋកម្ពុជាយ៉ាងណាឲ្យមានប្រជាធិបតេយ្យនិងមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បើមិនមានទេយើងនឹងបន្តធ្វើយ៉ាងណាឲ្យមានឲ្យខាងតែបានអញ្ចឹងនៅក្នុងនេះយើងជឿថាច្បាប់នេះគឺជាបញ្ហាដែលធំបំផុតដែលយើងកំពុងពិភាក្សាសូមអរគុណបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីករាយសុខស代